លោកនាងកញ្ញាជាទីមេត្រីយើងមាននៅសេចក្តីរាយការណ៍ជាបន្តបន្តទៀតដែលតេតិនទៅនឹងខាង EU បានសោកស្ដាយជាខ្លាំងចំពោះកម្ដៅនយោបាយនៅក្នុងប្រទេសកម្ពុជានិងអំពាវនាវឲ្យមានការជជែកគ្នាដោយសន្តិវិធីឡើងវិញសហគមន៍អឺរ៉ុបប្រចាំនៅកម្ពុជានៅថ្ងៃច័ន្ទទី30ខែឧសភាឆ្នាំ2016បានចេញនៅសេចក្តីថ្លែងការណ៍មួយបានសម្ដែងការសោកស្ដាយជាខ្លាំងចំពោះព្រឹត្តិការណ៍នយោបាយនៅកម្ពុជានិងអំពាវនាវឲ្យមានការជួបពិភាក្សាសន្តិនិកគ្នាដោយសន្តិវិធីឡើងវិញដើម្បីបង្កើតបរិយាកាសល្អសម្រាប់ការបោះឆ្នោតនាពេលខាងមុខនេះយោងតាមសេចក្តីថ្លែងការណ៍របស់ EU បានឲ្យដឹងថាប្រធានប្រតិភូសហគមន៍អឺរ៉ុបប្រចាំកម្ពុជាសូមសម្ដែងនូវការសោកស្ដាយជាខ្លាំងនៅភាពតានតឹងខាងនយោបាយដ៏គ្រោះថ្នាក់នាពេលថ្មីៗនេះនិងសូមអំពាវនាវឲ្យមានការបញ្ឈប់ជាបន្ទាន់ខាងផ្លូវតុលាការពាក់ព័ន្ធនឹងរឿងអាស្រូវផ្លូវភេទប្រឆាំងនឹងមេដឹកនាំគណបកប្រឆាំងនិងតំណាងអង្គការសង្គមស៊ីវិលមួយចំនួនផងដែរប្រភពដដែលបន្តថាយើងសូមចិត្តនឹងអំពាវនាវឲ្យអាជ្ញាធរកម្ពុជាបន្តកិច្ចពិភាក្សាប្រកបដោយស្ថាបនានិងសន្តិវិធីឲ្យបានកាន់តែឆាប់តែបើបានកាន់តែឆាប់ដែលអាចធ្វើទៅបានជាមួយនឹងក្រុមប្រឆាំងដែលយើងមើលឃើញលក្ខណៈមួយសម្រាប់ដំណើរការបោះឆ្នោតដែលខិតជិតមកដល់នាពេលខាងមុខនេះ